ទីមេត្រីសាលាអន្តរជាតិ Thiên Mai Hall គឺជាសាលាចំណេះទូទៅ3ភាសាមានភាសាខ្មែរភាសាចិននិងភាសាអង់គ្លេសនៅក្នុងឱកាសឆ្នាំសិក្សាថ្មីឆ្នាំ2020ឆ្នាំ2021នេះសាលាអន្តរជាតិ Thiên Mai Hall បានផ្តល់អាហារូបករណ៍ពិសេសចំនួន 50% រយៈពេល3ឆ្នាំដល់អាណាព្យាបាលទាំងអស់នៅក្នុងប្រទេសជាតិកម្ពុជាលើពីនេះថាតា Thiên Mai Hall នឹងមានចំណុចពិសេសអ្វីខ្លះហើយអ្វីបានជាបន្តពេលនេះ Thiên Mai Hall នៅតែទទួលបានការគាំទ្រពីអតិថិជនពិសេសអាណាព្យាបាលសិស្សតែម្ដងដូច្នេះសូមទស្សនានៅការលើកឡើងរបស់អាណាព្យាបាលសិស្សដូចតទៅជាដំបូងខ្ញុំមានចំណាប់អារម្មណ៍ត្រង់ថាគណៈគ្រប់គ្រងរបស់សាលាគឺគាត់តាមការនេះគឺគាត់មានបទពិសោធន៍ជាច្រើនឆ្នាំចាទី2គឺសាលាគឺមានទាំង3ភាសាមានចិនខ្មែរអង់គ្លេសចាអញ្ចឹងគឺទី3ហ្នឹងគឺគេថាលោកគ្រូអ្នកគ្រូគាត់មានបទពិសោធន៍នឹងចាហើយមានជាគ្រូជំនាញដើមរបស់គាត់ទៀតចានេះគឺជា3ចំណុចដែលខ្ញុំចាប់អារម្មណ៍ចាគោលដៅគឺចង់ឲ្យគាត់ទទួលបានចំណេះដឹងចាចំណេះដឹងទូទៅពីសាលាព្រោះអីគាត់ដល់វ័យដែលគាត់អាចឲ្យគាត់ចូលសាលាហើយទី1ដែលថាសាលាគឺជិតផ្ទះទៀតអញ្ចឹងគឺចង់ឲ្យជំរុញឲ្យគាត់ទទួលបានចំណេះដឹងទូទៅឲ្យបានទូលំទូលាយនឹងមិនចង់ពៀរពេលឲ្យគាត់ខ្ញុំជួងអំសុខផនខ្ញុំចង់យកមួយយ៉ាងទៅអ្នកប្រកបខ្លួនបងចាចាចាំថាឃើញសាលានឹងគឺថាចាំអារម្មណ៍ហ្មងចាំយកមួយយកទៅអ៊ីចឹងអាចតាមសាលាហ្នឹងបាទឃើញតែខ្ញុំចាំឲ្យកូនមួយរៀនសាលាដើម្បីអនាគតគាត់ទៅជាបានល្អអីចឹងណាចាជំនាញស៊ីខ្ញុំជាអ្នកសុខាភិបាលនេះខ្ញុំឈ្មោះអ៊ូសុអ៊ុនរីចាចាអញ្ចឹងនៅក្នុងនោះដែរសម្រាប់សាលានេះគឺយកធ្វើតាមដំបូងតាមប្រតិទិនហ្នឹងពីដើមឡើយនៅជិតផ្ទះខ្ញុំហ្នឹងវាអត់មានសាលារៀនចិនទេបាទអង់គ្លេសមានខ្មែរមានហើយកូនចៅចង់រៀនភាសាចិនក៏អត់មានដែរនៅឆ្ងាយទៅដល់គាត់ព្រោះមានសឹងទៅនៅពេញទៅហើយវាផ្លូវទៅឆ្ងាយ5 10គីឡូដីទៅមក30គីឡូរត់ជីឡានមួយថ្ងៃជីឡានអស់2ម៉ោងអូមិនណៃហើយរៀននៅសាលាសវណ្ណភូមិបាទក្រោយមកខ្ញុំជីកាត់ខ្ញុំឃើញមានសាលាចិត្តចិត្តនេះឲ្យរៀនថែមហ្នឹងទៅប៉ុណ្ណឹងអូហើយសង្ឃឹមថាប្រជាជនយើងមានកូនមានចៅអីឲ្យវាខំរៀនបាន3ភាសាបីភាសានឹងសំខាន់ណាស់ពីសំខាន់បំផុតគឺភាសាខ្មែរបាទបន្ទាប់មកចិនបន្ទាប់មកទៀតអង់គ្លេសត្រូវចេះ3ភាសានឹងទៅដល់ណាក៏អត់មានខ្វះការងារធ្វើដែរចំពោះខ្ញុំគិតថាសាលាដែលថាមានការគ្រប់គ្រងល្អជាមួយនឹងការនយោបាយគណៈនយោបាយគ្រប់គ្រងអញ្ចឹងគឺគាត់មានបទពិសោធន៍ច្រើនឆ្នាំបទពិសោធន៍គាត់ជាយូរហើយអញ្ចឹងគឺទាំងលោកគ្រូអ្នកគ្រូគឺគាត់មានវិជ្ជាជីវៈត្រឹមត្រូវហើយមានការទទួលស្គាល់ពីគ្រប់សាគាត់មានគ្រប់សាអញ្ចឹងអាចថាខ្ញុំមានទំនុកចិត្តអាចថាគាត់នឹងផ្ដល់បង្រៀននិងបង្ហាត់បង្ហាញគាត់ទាំងផ្ដល់ទាំងឲ្យគាត់នឹងមានសុជីវធម៌សីលធម៌ចាពួកអីអត់និយាយទៅគឺមានតែសាលាទេលោកគ្រូអ្នកគ្រូទេដែលជួយបន្ថែមពីក្រៅពីអពុកម្ដាយចាទៅពួកអស់ហ្នឹងទាំងទៅជំរុញឲ្យខ្ញុំចង់ដាក់កូនចូលសាលានឹងហើយទីមួយទៀតគឺខ្ញុំឃើញថាទីតាំងសាលាធ្វើតែបត់តែទឹកតែបើកមែនទំដំណើរការមែនប៉ុន្តែប្រដៅទៅលើទីតាំងចាទីតាំងគឺទីតាំងទីធាអនាម័យចាខ្ញុំយល់ឃើញថាល្អសម្រាប់ខ្ញុំដែរខ្ញុំអាចជំរុញឲ្យខ្ញុំយកកូនមកដាក់សាលាហើយដូច្នេះបើសិនជាលោកអ្នកជឿជាក់ថាសាលាអន្តរជាតិជីងម៉ៃហោនឹងអាចនាំបុយបុត្រជីដាលោកអ្នកក្លាយជាអនាគតដ៏ល្អនិងជាទំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិដូច្នេះកុំភ្លេចបញ្ជូនបុត្រជីដាលោកអ្នកមកកាន់សាលាអន្តរជាតិជីងម៉ៃហោក្នុងឆ្នាំសិក្សាថ្មី2020-2021ជីងម៉ៃហោ
นึ่งน้องบทที่ดาวเนี่ยคอยก่อสร้างอนาคตละอ้อหนึ่งน้องสุขุมจิตหนึ่งบังคับการเงียจุนปรดกัมพูชีโดยฉะนั้นทรงกบเล็กเจือเจะแต่เลยจิ้งไม่หอ